បាទសូមគោរពជំរាបសួរអាដាមអបញ្ញរមត្រីខ្ញុំឈ្មោះសេរីវត្តពីសារព័ត៌មាន EAC News អាដាមតាមការបកស្រាយរបស់អាដាមខ្ញុំបានស្ដាប់បានច្រើនហើយមានច្រើនចំណុចតែចង់សង្ខេបជារួមមកវិញថាតាមរយៈសំណុំរឿងស្រីសេនានេះតើវានឹងអាចជះឥទ្ធិពលយ៉ាងណាខ្លះទៅដល់ការធ្វើវិសោធនកម្មរដ្ឋសំដៅក្រមរដ្ឋបាលយើងទេនៅដែលក្រសួងកំពុងធ្វើហ្នឹងហើយចង់ដឹងថាតើការធ្វើវិសោធនកម្មនេះអាចនឹងបញ្ចប់នៅពេលណាដែរអាដាមមួយវិញទៀតដោយសារតែមានការលើកឡើងពីពលរដ្ឋថាឃើញថាស្រីស៊ីណានឹងមានភាពសាហាវខុសខើអញ្ចឹងចង់ឲ្យមានទោសប្រហារជីវិតតើមើលទៅទៅថ្ងៃអនាគតបើសិនជាលក្ខណៈនៃសកម្មភាពឧក្រិដ្ឋកម្មនោះវាធ្ងន់ធ្ងរអញ្ចឹងតើយើងនឹងអាចមានការធ្វើវិសោធនកម្មដើម្បីបង្កើតទោសប្រហារជីវិតដែរអមអរគុណច្រើនបាទអរគុណចំពោះសំណួរពីខាង ECU ឥឡូវទី1យើងទោសប្រហារជីវិតសិនទោសប្រហារជីវិតនេះគឺចែងក្នុងរដ្ឋធម្មនុញ្ញរបស់យើងមេត្រាដូចជា32បាទយើងចែងលុបទោសប្រហារជីវិតនេះហើយបាទហើយបើទោសប្រហារជីវិតនេះត្រូវមានប្រហែលជាមិនមែនមានដោយសារករណីស្រីស៊ីណានេះទេឃើញទេវាគួរតែមានដូចជាករណីរឿងក្តីខ្មែរក្រហមអីនោះពេលត្រូវបង្កើតសម្រាប់គឺត្រូវសម្រាប់តាំងពីពេលនោះមកឃើញទេអញ្ចឹងហើយនៅពេលដែលធ្វើច្បាប់តកតងសាលាក្តីខ្មែរក្រហមគឺច្បាប់នោះបានតម្រឹមតែម្ដងគឺបថយទោសដាក់ពន្ធនាគារអស់មួយជីវិតដែលយើងមានក្នុងក្រមព្រំមិនតាន់ឆ្នាំ1956ហ្នឹងមកត្រឹមដាក់ទោសមួយជីវិតនេះអញ្ចឹងបើសិនជាទេសារឿងនេះមួយយើងទៅបង្កើតទោសប្រហារជីវិតវិញគឺជាដំណើរទៅបច្ច្រាស់ទាំងអស់ទី2កម្ពុជាក៏ត្រូវបានទទួលស្គាល់នៅក្នុងសកលលោកថាជាប្រទេសឈានមុខគេក្នុងការលុបទោសប្រហារជីវិតការឆ្លើយតបទៅនឹងក្រតកម្ម1យើងអាចឆ្លើយតបតាមបែប1ដែលមិនបង្ហាញអំពីភាពខុសខើយើងធ្លាប់នៅក្នុងអតីតកាលការធ្វើទោសគឺបង្កើតការឈឺចាប់ពីគ្នាអ្នកលួចការសម័យមុនមានកាត់ម្រាមដៃមានដុតស្នាមជាដើមឡើយអ្នកកាត់ម្ដងមួយម្ដងមួយក៏មានដែរអញ្ចឹងគេយកឃើញថាការសិក្សាក្នុងប្រព័ន្ធច្បាប់ព្រំដែនទំនើបបច្ចុប្បន្នការប្រើអំពើខុសខើដើម្បីជាទណ្ឌកម្មទៅលើឧក្រិដ្ឋជនដែលប្រព្រឹត្តអំពើខុសខើវាមិនបង្ហាញអំពីប្រជាជាតិមួយដែលមានវប្បធម៌គង់គូរទេឃើញអញ្ចឹងហើយបានគ្រប់ប្រទេសទាំងអស់ដកថ្នោះយើងមើលសម័យបើចិនមិនបាច់ដោះទោសផងគៀបមរៀមដៃផងអីផងអត់ដល់មិនយកចំឡោយឥឡូវយើងអត់ធ្វើអានឹងទេនេះយើងចូលដល់យុគសម័យទំនើបមួយដែលរបៀបនេះយើងអត់ធ្វើទី3យើងជាប្រទេសដែលប្រកាន់យកប្រពុទ្ធសាសនាដែលយើងឲ្យតម្លៃទៅលើជីវិតអញ្ចឹងការសម្លាប់ក្នុងការរៀបចំជាទោសមួយនេះគឺថាវាមិនសមស្របទៅនឹងផ្នែកកំណត់ការយល់ដឹងសម្រាប់ពុទ្ធសាសនិកដែលភាគច្រើនជាប្រជាជនកម្ពុជាយើងទេបាទហើយថ្ងៃមុនក៏ខាងបារាំងហើយគេអញ្ជើញយើងរាល់ឆ្នាំគឺរឿងភាពជឿនលឿនរបស់យើងក្នុងការលុបទោសប្រហារជីវិតនេះឯងបាទហើយមិនមែនត្រឹមលុបនៅក្នុងច្បាប់ព្រំដែនរដ្ឋធម្មនុញ្ញ93ទេលុបតាំងពីមុនហ៎បាទលុបដូចជាក្នុងរដ្ឋធម្មនុញ្ញមុនហ្នឹងបន្តិចបាទអញ្ចឹងគេកោតសរសើរយើងអាស៊ីយើងជាងឈានមុខបាទថងគេយ៉ាងម៉េចរឿងរបស់គេប៉ុន្តែយើងអត់នេះទេបាទដូចមានអ្នកដែលលើកយោបល់ថាត្រូវបង្កើតទណ្ឌកម្មឲ្យមានវាយនឹងរំពាត់អកិសនីបាទប្រទេសខ្លះគាត់អនុវត្តទូពន្ធនីតិអត់ទូផាជីវិតប៉ុន្តែគាត់អត់សូវអនុវត្តវិញគាត់តែងយកការលើកលែងទូពធុធយមកតំទូដាក់ពន្ធនីតិអស់មួយជីវិតបាទប្រទេសខ្លះនៅតែអនុវត្តហើយបើសិនជាយើងផ្លាស់ប្ដូររឿងនេះវិញវាធ្វើមានការយល់ឃើញពីទីមួយគឺជាដំណើរបញ្ច្រាស់ពីអ្វីដែលជាការសម្រេចចិត្តរបស់កម្ពុជាយើងពីមុនហើយទី2បង្ហាញអំពីថាយើងទៅដល់កម្រិតមួយដែលយើងសម្រេចយកភាពជឿនលឿននៅក្នុងប្រព័ន្ធទំនើបតែពេលឥឡូវយើងបែរបោះចោលហ្នឹងទៅយកប្រព័ន្ធបុរាណវិញណាហ្នឹងជារឿងមិនល្អសំណួរមួយទៀតគឺតកតងថាតើរឿងស្រីស៊ីណាវិជ្ជាអត្តពលអីខ្លះទៅលើការធ្វើសន្តិកម្មនេះកមុនហើយសន្តិកម្មនឹងអាចបញ្ចប់ពេលណាទី1ការបញ្ញាចិត្តរបស់ក្រសួងយុទ្ធភ័ពគឺចង់ឲ្យវិសោធនកម្មក្រមព្រំមិនតាន់នេះចប់មុនគេចេញពីក្រសួងឬក៏ចប់ក្នុងកម្រិតបច្ចេកទេសក្នុងដំណាច់ឆ្នាំនេះបាទនេះយើងប្រជុំលើកទី1រួចហើយហើយចំណុចដែលយើងត្រូវកែហ្នឹងយើងដឹងច្រើនហើយបាទខ្ញុំផ្ទាល់
ពេលតែចោះទៅបរិញ្ញានឹងក្រមហ្នឹងមើលទៅផ្លូវចាស់គឺមានណោតទេថាកន្លែងណាទៅកែកន្លែងណាទៅដកមានទេក្នុងតាំងពីដើមតើបាទរឿងស្រីស៊ីណានេះគឺផ្ដល់ឲ្យអ្នកធ្វើច្បាប់គិតគូពីរជ្រុងជ្រុងទី1គឺជ្រុងចង្អៀតតាក់ទងរឿងហ្នឹងមួយហើយតែមានការថ្លឹងថ្លែងថាសម្រាប់មនុស្សដាក់ទោសត្រឹម10ទៅ15ឆ្នាំដែលចែកច្បាប់ហ្នឹងវាស្រាលណាស់បើប្រៀបជាមួយបណ្ដាប្រទេសផ្សេងៗរួមទាំងបារាំងដែលមានទោសរហូតដល់30ឆ្នាំហើយម្យ៉ាងទៀតការសម្រាប់មនុស្សម្នាក់ធន់ធ្ងរហើយចុះបើសម្រាប់មនុស្សច្រើនអ្នកតើទោសត្រូវធ្វើយ៉ាងម៉េចច្បាប់យើងអត់បានចែងកំណត់ថាបើសម្រាប់ច្រើនអ្នកត្រូវមានទោសយ៉ាងម៉េចទេឃើញទេអញ្ចឹងកន្លែងនេះគឺយើងបានឃើញដែលជាមូលហេតុនៃការធ្វើវិសោធនកម្មមួយផងដែរហើយអ្នកដែលអាចមានកៅភ្នែកមួយមុតឆ្លោះឃើញគឺឈ្មោះតារាក្នុង Facebook នោះគាត់មើលឃើញកន្លែងហ្នឹងហ្មងដែលសម្ដេចមហាវរធិបតីចាប់អារម្មណ៍ទៅលើការវិភាគវែងញែករបស់គាត់ដែលថាមានហេតុផលសំស្របទាំងលើទស្សនវិជ្ជាសង្គមផងទស្សនវិជ្ជាច្បាប់ផងហើយគាត់ឯកភាពថារឿងនេះវាអត់ចូលគិតកម្មគិតទុកជាមុនទេឬក៏មិនមានធៀបសំគ្រប់គ្រាន់ប៉ុន្តែចរិតរបៀបនិងស្ថានភាពបែបនេះវាត្រូវតែបញ្ចូលទៅក្នុងស្ថានមួយទុកតែយើងមានជាហោហែសានមន្តោដោយសារអំពើខូខើទរណកម្មដោយសារការគិតទុកជាមុនដោយសារការបំពុលជាដើមដាក់ប៉ុន្តែស្រាប់តែយើងអត់មានអាហ្នឹងហើយមិនធំតែប៉ុណ្្នឹងទេនេះជាយោបល់មួយទេប៉ុន្តែយោបល់មួយទៀតគឺថាយើងត្រូវគិតតែថាបើសម្រាប់មនុស្សចាប់ពី2នាក់ឡើងទៅវាត្រូវមានទោសមួយផ្សេងទៀតឃើញទេដែលប្អាយលើជាសនកម្មបាទទី2គឺសំណុំរឿងមួយនេះក៏អាចតាមរយៈការចាប់អារម្មណ៍ដ៏ច្រើនរបស់អ្នកសារព័ត៌មាននិងបងប្អូនប្រជារដ្ឋរបស់យើងគឺធ្វើឲ្យយើងយល់កាន់តែច្បាស់ថាច្បាប់មួយត្រូវរៀបចំឲ្យវាស្របទៅនឹងសារភាពយកស្ាយនៃសង្គមរបស់យើងនិងតម្រូវការចាំបាច់របស់សង្គមយើងណាយើងមិនអាចរៀបចំច្បាប់មួយដែលយកពីច្បាប់របស់ប្រទេសណាមួយដែលគេមានសង្គមមួយផ្សេងខុសពីយើងហើយយកច្បាប់នោះមកអនុវត្តនៅស្រុកយើងបានទេដោយករណីគោលការណ៍សោតទោសគោលការណ៍សោតទោសគេអនុវត្តនៅបារាំងបានប៉ុន្តែកម្ពុជាសួរថាតើជួនរងគ្រោះទទួលយកឯងក៏អត់ទទួលយកទេពីនេះអញ្ចឹងយើងឃើញថាបើវាមិនត្រូវនឹងកលតិសៈរបស់កម្ពុជាសានទីរបស់កម្ពុជាយើងត្រូវដូរចេញអាមេរិកនឹងបោកទោសឡើយបាទអញ្ចឹងយើងហៅវិធីបោកមានផ្លាហ្វុងអីទៅណាយើងមិនបោកដល់រាប់រយរាប់ពាន់ឆ្នាំប៉ុន្តែយើងបោកមានផ្លាហ្វុងណាបោកដល់ហួសអាហ្នឹងមួយអស់មួយជីវិតទៅឃើញទេបាទអញ្ចឹងយើងនឹងគិតគូរអាហ្នឹងគឺថានេះក៏ជាបទពិសោធន៍មួយថាមិនមែនរឿងករណីស្រីស៊ីណាដែលប្រពុតអង្គើនេះមួយទេគឺការចាប់អារម្មណ៍ជាទូទៅរបស់មហាជនតែទាមទារថាយើងត្រូវធ្វើ assessment វាចម្លៃឡើងវិញអំពីរបៀបក្នុងការរៀបចំច្បាប់របស់យើងដោយការកែឧទាហរណ៍ករណីប្លន់យើងហៅប្លន់រហូតដល់ពេលតុលាការផ្ដល់នីតិវិបត្តិលួចមានស្ថានមូលទោសអញ្ចឹងប្រជាជនយើងគាត់អត់នេះគាត់ថាទេតែមួយនឹងប្លន់ច្បាស់ហើយទេលួចមានស្ថានមូលមិនខ្មិចឃើញទេអញ្ចឹងបើប្លន់យើងដាក់ប្លន់ទៅវាមិនស្លាស់ចិត្តឃើញទេបាទអញ្ចឹងខ្ញុំចង់និយាយថារឿងហ្នឹងវាអញ្ចឹងវាត្រូវប្រែប្រួលតាមហ្នឹងហើយយើងម៉ោងនេះយើងអត់ទៅខំប្រឹងបកប្រែពីគេទេគឺភាសាដែលយើងមានសង្គមយើងមានយើងរៀបចំតាមហ្នឹងសិនបាទអ្វីដែលអត់មានបាទយើងខ្ចីពីគេឥឡូវពាក្យប្លន់យើងមានហើយយើងបោះបង់ចោលឃើញទេតែយកពាក្យថាលួចមានសារមិនទោះហុយឃើញទេអញ្ចឹងនេះជារឿងមួយដែលខ្ញុំចង់ចែកអំលែកថារឿងនេះវាជួយឲ្យមានការគិតគូរជារួមដែរជាពិសេសគឺសំណាក់ពីសំណាក់មហាជនដែលចាប់អារម្មណ៍ជារួមទៅលើបញ្ហាហ្នឹងបាទសូមអរគុណសូមបន្តទៀតសូមជឿចាសសូមជម្រាបសួរអាយដមរដ្ឋមន្ត្រីក៏ដូចជាអាយដមលោកចន្ទទៀងនៃក្រសួងយុតិធម៌និងសួស្តីទៅកាន់បងប្អូនអ្នកសារព័ត៌មានទាំងអស់គ្នានាងខ្ញុំឈ្មោះចុះអាឡូនាងខ្ញុំឈ្មោះថាចន្ទធីអ្នកសារព័ត៌មានរបស់ Visu View FM មុននឹងផ្ដល់ជាសំណួរក៏សូមអភ័យទោសទុកជាមុនប្រសិនបើសំណួរដែលសួរទៅខុសឆ្គងចាសដោយសារតែត្រៀម3សំណួរប៉ុន្តែ2សំណួរបងប្អូនអ្នកសារព័ត៌មានគាត់សួរហើយអញ្ចឹងខ្ញុំមានមួយសំណួរចង់ឲ្យអាយដមបកស្រាយថាតើក្នុងករណីនេះអាចនឹងមានការប្តឹងស្នើសុំឲ្យនៅក្រៅឃុំបានដែរទេអាយដមចាស់មានតែមួយសំណួរទេជាការពិតជាសិទ្ធិរបស់ជនត្រីចៅគាត់មានសិទ្ធិស្នើសុំនៅក្រៅឃុំការសម្រេចជាឆន្ទានុសិទ្ធិរបស់ចៅក្រម
นิติวิธียังใจให้ยืมมันอาห้ามมันเอากิสนาส่งตัวกลายคุ้มที่มาปัญญาการสำรัจยางนานุวิจิสต์อำนาจเราบอกใจกรอบบอกใจกรอบสำรัจปริยญามันสกจัดปริยญามันสักดังหมดโตเปลี่ยนให้กรมท่าลอยปริยญาบ่ปริยญามันดังหมดโตย่อมกรมมินสักแต่ไม่เถื่อนที่วิจิเอาปริยญาพระดังหมดโตได้น้องระยะปีพระดังหมดโตนี่จนนี่คือมันอายต่อเลยบ้านจะได้ขาดมาจังให้บ้านจะสำรัจก็ตอนการแนะนำแต่คำจัดตุกตาจีบอบเป็นเชียร์มุ้ยคือท่าตามบ้านเลยยกจัดตุกได้จมพูกะในมุ้ยเนี่ยเสียตัวปีหัวเดียวปีมุ้ยเสียในกลายคุ้มมันช่องเนี่ยนั่นตัวเธอจังช่องเธอแต่ตามนั้นเลยยกจัดตุกได้เอาจากตัวเธอเลยบ่าปัญญามันไอ้ห้ามกี้มันเอาจากปีดิกี้มีนซึกนองการดักปีปัญญาการสำหรับอย่างนั้นคือบอกใจกล้องเขายืมก็อ้อไอ้เธอนี่ยืมจมพูใจกล้องนี่ปัญญาตามเดียวปีนี้แต่ฉบับอันนี้รวมแต่งรับมาใจสงฆ์ทอมมีนสึกเพื่ออธิบดีแต่จริงนี้ท่านรับคู่ของพอดระหว่างสถาบันอายการคือมีนสึกเพื่ออธิบดีเอาใจประเด็นนี้ดำไปพระตังโตเพียงให้หนุ่มไปพระตังโตคือเนี่ยนี่คือมันอาจนแต่จอบคุ้มมันอาจพระบาลต้องเลยทีกระโฮต่อสลาโตสมัยบ่าหากช่องนั้นโตสู้ต่อตีมพอดบ่าเรื่องแบบนี้พระบาลสมัยต้องเลยในกลางคุ้มบ่าไอ้เบอร์โตก็สมัยไม่ยึดพระตังโตซาตุกเตียดบ่าตอนช่องมันชื่อท่าใจกล้องกับกอดมีนไปดูมวยได้ก่อนแต่ก็เถิดเถื่อตามใช่ป่ะก็เถิดเถื่อตามใช่ป่ะนะตอนเอาจัดก่อนน้องนิ่มเชียปูรับมาเนี้ยก็เติมบีบมวยเซ็งเลยนึงพี่เนี้ยนะเรื่องปั้มนั่งให้พี่น้าได้บรรจุตัวเลยการชูจับดึกนี้ให้เหมือนจะสมัยปกุลเลยนะที่สมัยสังคมยื่นทำมีนเหมือนหนึ่งยังนะยังเมื่อรูปเพียบเช่นจะแข่งที่มันอ้อมานี่แง่ยื่นไทยขมายดอกปั้มนั่งจังเบียมแมนจีการชุ่มชับมุ้ยสมัยแต่หึงนั่งมุ้ยที่การคังสบายนั่งปั้นใต้หึงประเทศยื่นพ้องหึงประเทศชี้ยื่นพ้องหึงประเทศชนยื่นพ้องน่ะเกตล็อกสกอร์ได้ประเทศชนยื่นชี้ประเทศชนได้ประกอบไปพิบสนามอย่างยังไงไปอีดิซูรีเนี่ยเตะพิวรุมตุ้มสโลตบอลไอ้เมียหึงจังที่มันล้อได้สมัยยื่นน่ะไอ้ยื่นกรุ๊ปนี้คราวตัวต้องน่ะคราวตัวต้องบ่าส่งยิงประตอบเต็ดអរគុណបងសម្រួលឯកណោះមុនបាទជាបឋមសូមគោរពជំរាបសួរឯកឧត្តមបញ្ញរន្តីរន្តីក្រសួងយុធររួមជាមួយឯកឧត្តមក្នុងអង្គទីនិងបងប្អូនអាសាព័ត៌មានទីគោរពទីស្នេហាខ្ញុំបាទឈ្មោះញឹមស្រស់មកពីខាងសារព័ត៌មានចិន In News ខ្ញុំមានមួយសំណួរចង់ជំរាបជូនជំរាបសួរសារព័ត៌មានអីគេមិញ In News ឯកឧត្តម In News In News បាទបាទឯកឧត្តមបាទខ្ញុំជឿថាក្រោយពេលដែលឯកឧត្តមបានរៀបខ្ញុំជឿយថាក្រោយពេលឯកឧត្តមបានរៀបចំកម្មវិធីសន្ទសាព័ត៌មានឲ្យធ្វើឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសអ្នកដែលតាមដាននៅរឿងនេះគាត់នឹងកាន់តែយល់ច្បាស់អំពីផ្លូវច្បាប់តាមរយៈការលើកឡើងរបស់ឯកឧត្តមជាមួយនឹងរឿងលោកស្រីសញ្ញានេះផ្ទាល់តែម្ដងជាសំណួរគឺឯកឧត្តមបានបញ្ជាក់នៅខាងដើមឲ្យថាឯកឧត្តមបើសិនជាមានករណីដោះលែងណាមួយពាក់ព័ន្ធជាមួយបុគ្គលស្រីសញ្ញានេះឯកឧត្តមនឹងអញ្ញាបានថាឯកឧត្តមស៊ូយោតំណែងឯកឧត្តមផ្ទាល់ដើម្បីលៀនលែងផ្ទាល់តែម្ដងអញ្ចឹងតើតើធ្វើដូចម្ដេចដើម្បីឲ្យបងអូនប្រជាពលរដ្ឋកាន់តែនៅតែបន្តទុកចិត្តលើឯកឧត្តមផ្ទាល់ដោយសារតែបច្ចុប្បន្នឯកឧត្តមក៏មានប្រជាប្រិយភាពតាក់ទងជាមួយនឹងដោះស្រាយរឿងបញ្ហាផ្សេងៗនេះផងដែរបាទសូមអរគុណចឹងឯកឧត្តមបាទអរគុណទី1ខ្ញុំសូមបញ្ជាក់មកវិញថារឿងនេះមិនមែនត្រឹមតែប្រជាពលរដ្ឋរបស់យើងទេដែលចាប់អារម្មណ៍យកចិត្តទុកដាក់ថ្នាក់ដឹកនាំកម្ពុជារបស់ជាតិបានយកចិត្តទុកដាក់សម្ដេចតេជោប្រធានប្រសិទ្ធិភាពថែមទាំងបានចាត់តាំងមេធាវីស្ម័គ្រចិត្តសម្ដេចតេជោមកការពាររឿងក្រីមួយទៀតហើយខ្ញុំមានការជឿទុកចិត្តបើខ្ញុំមិនអាចចូលរួមនៅក្នុងដំណើរការនៃនីតិវិធីមើលសំណុំរឿងមើលអីប៉ុន្តែឯកឧត្តមគីតិចដែលជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនឹងដាក់មេធាវីដែលមានសមត្ថភាពខ្ពស់ចូលទៅលុកក្នុងរឿងនឹងតែម្ដងដើម្បីផ្ដល់យុតិធម៌ទី2សម្ដេចមហាបវរធិបតីដូចខ្ញុំបញ្ជាក់ជូនខាងដើមតាំងពីថ្ងៃដំបូងរឿងអញ្ចឹងគឺដាច់ខាតហើយយើងឃើញហើយតារឿងចរាចរណ៍អ្នកបើកឡានមានលុយមិនក៏ដោយរឿងបុកស្លាប់បងលុយរួចខ្លួនមិនមានទេនៅកម្ពុជានេះបាទរឿងសងលុយគេត្រូវតែសងហើយ
ប៉ុន្តែបន្ថែមពីសងត្រូវតែមានទោសតាមច្បាប់អញ្ចឹងលោកបានមានប្រសាសន៍ឲ្យជាឱកាសនេះក្នុងនាមអ្នកដឹកនាំក្រសួងសូមសម្ដែងនូវការអរគុណប្រកបដោយកតញ្ញូតាធម៌ដល់ពុះចំពោះសម្ដេចមហាវរធិបតីសូមបីតែរឿងនេះលោកចេញសារតទៅពីរឿងខ្ញុំកាន់សារនឹងរហូតបងប្អូនសួរមិនអីកាន់ជួបមិនកាន់វិញគាត់ប្រជារងទាំងអស់បាទអញ្ចឹងតាំងពីថ្ងៃកើតហេតុណាលោកខាបកុលភារកិច្ចមកខ្ញុំដើម្បីតាមដានដល់យកចិត្តទុកដាក់លើការអនុវត្តច្បាប់ចំពោះករណីនេះដើម្បីធានាថាច្បាប់ត្រូវបានអនុវត្តដោយមើងដោយតឹងរឹងមើងម៉ាត់និងដោយត្រឹមត្រូវតាមខ្លឹមសារនៃច្បាប់ក្នុងការផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារក្នុងនេះក៏ដូចគ្នាតាមរយៈការលើកឡើងទៅលើ Facebook ឈ្មោះតារាលោកបានប្រគល់ភារកិច្ចបន្ថែមដើម្បីរៀបចំសិក្សារៀបចំបញ្ចូលទៅក្នុងសកម្មភាពនៅធ្វើឲ្យច្បាប់យើងល្អប្រសើរឡើងហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាពិសេសនោះគឺពីរចំណុចដែលសម្ដេចបានដាក់នៅទីនេះគឺទី1គឺសម្ដេចបានអរគុណដល់ប្រជាពលរដ្ឋដែលបានបង្ហាញនូវសុទ្ធចិត្តវែកញែកក្នុងរឿងនេះហើយសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ដើម្បីទុកកិច្ចការងារជួលស្ថាប័នអនុវត្តច្បាប់ដែលមានសមត្ថកិច្ចដើម្បីចាត់ការដោះស្រាយករណីនេះឲ្យបានត្រឹមត្រូវយុត្តិធម៌ទៅតាមនីតិវិធីនិងច្បាប់ជាធរមាននៃប្រជាណាចក្រកម្ពុជាខ្ញុំក៏សូមឲ្យប្រជាពលរដ្ឋមានការជឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌កម្ពុជាក្នុងការចាត់ការដោះស្រាយដោយធម៌ឲ្យបានត្រឹមត្រូវចំពោះករណីនេះបន្ថែមពីការជឿទុកចិត្តហ្នឹងសម្ដេចក៏បានបញ្ជាក់ទៀតគឺខ្ញុំត្រូវមានការធានាមួយដើម្បីឲ្យច្បាប់ត្រូវបានអនុវត្តដោយត្រឹមត្រូវនិងមើងម៉ាត់ហើយចុងក្រោយគឺចំណុចទី2គឺថាសម្ដេចបានដាក់នៅក្នុងសាររបស់លោកនៅថ្ងៃទីខែសាលមិញគឺថាយើងមិនអាចផ្ដន់ទោសជនល្មើសលើសពីអ្វីដែលច្បាប់ជាធម្មតាបានចែងឬបញ្ញត្តិទីប៉ុន្តែទៅថ្ងៃអនាគតយើងអាចធ្វើសោតនកម្មច្បាប់ដើម្បីបង្កើនទំនទោសទាន់សម្រាប់អ្នកប្រព្រឹត្តខុសបែបនេះនេះគឺតាមរយៈ Facebook តារាដែលគាត់អាចធ្វើការវិភាគមើលយ៉ាងឆ្លោះបញ្ចាំងឲ្យឃើញបញ្ហាប្រកបនៅកន្លែងណាឃើញទេបាទអញ្ចឹងនេះជារឿងនេះមួយហើយសួរថាតើឥឡូវតងារកម្រិតណាទៀតឥឡូវបទបញ្ជារបស់សម្ដេចមហាវរធិបតីច្បាស់លាស់យើងទទួលសារទាំងអស់គ្នាកុំថាខ្ញុំតនីគឺគ្រប់គ្នាតនីតែម្ដងលើនេះនេះទី2គឺសម្ដេចតេជោតាមរយៈមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនដែលចូលទៅក្នុងរឿងនេះឥឡូវយើងសួរមើលតើមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនទទួលយកបាននេះបើពីថ្ងៃក្រោយនេះចេញពីឃុំទទួលបានទេបាទអាយទី3តាមរយៈសារព័ត៌មាននេះជាសារព័ត៌មានជាសាធារណៈខ្ញុំមិនមែននិយាយនៅក្នុងបន្ទប់មិនតែឯងឬក៏ពីរបីអ្នកណានិយាយជាចំហហើយបែរជាមាន live តខ្លះផងបាទអញ្ចឹងនេះជាការទទួលត្រូវហើយមិនមែនតែខ្ញុំទេអ្នកនៅជុំវិញហ្នឹងទទួលត្រូវផងសូមបីឯដំប្រាជ្ញាក៏គាត់ទទួលត្រូវបាទអញ្ចឹងមានប៉ុណ្ណឹងដែលអាចឆ្លើយជូនបានទៅខាង in news សូមជើញបងបាទសូមខាងនេះមុនហើយខាងនេះបាទជើញខ្ញុំសួរអីតោះខ្ញុំបាន David Chenaiva មកពី Connect TV បងប្អូនសាព័ត៌មានយើងបានសួរចំនួនច្រើនអញ្ចឹងខ្ញុំសូមកែប្រធានបទបន្តិចដើម្បីជួយយោងតាមគោលការណ៍អភិវឌ្ឍន៍របស់ប្រទេសយើងតើដើម្បីជាអត្ថប្រយោជន៍ដល់និស្សិតដែលរៀនច្បាប់តើក្រសួងយុត្តិធម៌មានយុទ្ធការក្នុងការចងក្រងនៅរាល់សាលក្រមដែលបានសម្រេចជាស្ថាពររបស់តុលាការដើម្បីជាគំរូទុកឲ្យនិស្សិតទាំងអស់បានរៀនសូត្រនិងដើម្បីការពារការសម្រេចសេចក្តីនិងវិនិច្ឆ័យរបស់ចៅក្រមដែលក្នុងរឿងលក្ខណៈដូចគ្នាតែវិនិច្ឆ័យខុសៗគ្នាបាទសូមអរគុណបាទខ្ញុំសូមអរគុណព្រោះសំណួរនេះតាមពិតខ្ញុំអត់ត្រូវឆ្លើយទេព្រោះវាចេញពីចាក់ប្រធានពីកម្មវត្ថុនៃសន្និសីទនេះប៉ុន្តែក្នុងនាមខ្ញុំជារដ្ឋមន្ត្រីនិងជាអតីតគ្រូបង្រៀនមួយខ្ញុំត្រូវចងភ្ជាប់នឹងសំណួរត្រូវតែឆ្លើយទី1ការចងក្រងសាធិការសាក្រមសាធិការនេះយើងកំពុងតែធ្វើហើយមិនមែនអត់បានធ្វើធ្វើហើយខ្ញុំធ្លាប់បានណែនាំទៅជាក្រមថាទូកទៅកំពុងនៅ
កាត់ក្តីគេរួចហើយប៉ុន្តែមិនរួចទេគឺអ្វីអ្វីមានក្នុងសារក្រមទាំងអស់មិនមែនមានសម្រាប់ខ្លួនឯងដល់កូនចៅជំនាន់ក្រោយទៀតអញ្ចឹងសារក្រមវាមានទម្រង់ឲ្យសរសេរអំពីគេហៅថាទម្រង់ត្រូវតែមានសំអាងហេតុមានសំអាងច្បាប់មុនធ្វើការសម្រេចចិត្តស្រាប់តែអត់មានអីទាំងអស់ហើយសម្រេចអត់កើតទេតែមានយោងច្បាស់នោះក្នុងការសម្រេចចិត្តនេះឃើញទេចឹងគេអត់ឲ្យចៅក្រមគាត់ធ្វើសំសិទ្ធសាព័ត៌មានអត់ធ្វើអីគាត់បញ្យលពួកគាត់បញ្យលនោះបញ្យលជាផ្លូវច្បាប់នៅក្នុងសំអាងហេតុក្នុងសារក្រមគាត់នោះទាំងអស់បាទអញ្ចឹងហើយគឺក្រសួងឥឡូវដាក់បោះហើយនៅសាលាដីកាសារក្រមរឿងរដ្ឋវិនិច្ឆ័យយើងបោះក្នុង website បាទសាលក្រមបោះតឡាការកំពូលក៏ធ្លាប់ចងក្រងដែរដោយអគ្គលេខាធិការឧត្តមក្រុមសានអង្គចៅក្រមឥឡូវនេះក្រសួងមិនត្រឹមតែប៉ុណ្ណឹងទេក្រសួងចង់ឲ្យក្នុងចុងឆ្នាំនេះយ៉ាងហោចមានប្រតិបត្តិមួយឬពីរគឺប្រតិបត្តិដើម្បីបកស្រាយវិភាគអំពីច្បាប់ផ្សេងៗដើម្បីចែករំលែកជាចំណេះដឹងដល់អ្នកសិក្សាស្រាវជ្រាវឬអ្នកដែលចង់ដឹងពីច្បាប់ឥឡូវយើងកំពុងតែធ្វើបាទក្រសួងក៏ធ្វើក្រុមប្រឹក្សានីតិកម្មយុតិធម៌ក៏កំពុងរៀបចំបណ្ឌិតសភាភូមិមិនយុតិធម៌កម្ពុជាក៏កំពុងតែធ្វើដែរបាទយើងរៀបចំហើយទិសដៅការចែករំលែកចំណេះដឹងលើកកម្ពស់ការយល់ដឹងពីច្បាប់នេះវាជាអត្ថបទមួយសំខាន់ដូចខ្ញុំគ្រប់លើកឡើងហ្នឹងដើម្បីធានាចរាចរណ៍មួយទៅមុខការធ្វើចរាចរណ៍គឺមិនមែនពឹងទៅលើសមត្ថកិច្ចទាំងអស់ទេគឺពឹងលើការយល់ដឹងអំពីច្បាប់ចុះបើយើងដឹងច្បាប់យើងដឹងថាបើប្រកាន់ស្ដាំចុះបើសិនជាយើងអត់ដឹងច្បាប់មួយស្ដាំមួយឆ្វេងទៅមុខអត់រួចទេកុំនិយាយពីសុវត្ថិភាពសូម្បីតែចរាចរណ៍ក៏អត់ទៅមុខរួចដែរអញ្ចឹងការយល់ដឹងអំពីច្បាប់នេះវាជួយឲ្យចរាចរណ៍ដំណើរការទៅមុខដឹងស្ដាំដឹងឆ្វេងដឹងបត់ដឹងក្រហមដឹងបៃតងដឹងអីឃើញទេបាទឯការអនុវត្តច្បាប់យើងអនុវត្តតែចំពោះអ្នកដែលមើលក្នុងភាគរយតិចទេប៉ុន្តែសង្គមយើងត្រូវការអ្នកចេះដឹងឬយល់ដឹងច្បាប់ឲ្យបានច្រើនជាងនេះអញ្ចឹងសង្គមគឺតំណាងសង្គមមានស្ដាប់ធ្នាប់ល្អបាទអញ្ចឹងខ្ញុំសូមឆ្លើយជូនប៉ុណ្ណឹងបាទសូមបន្តទៀតសូមកណេះមុនដើម្បីត្រូវគ្នាបាទបាទសូមគោរពអាចារ្យរដ្ឋមន្ត្រីតាមព្រមទាំងបាទខាងប្រព័ន្ធតឡាការផងបាទខ្ញុំបាទឈៀងសុភ័ណ្ឌមកពីសារព័ត៌មាន CSP TV News បាទជាការសួររបស់ខ្ញុំផ្ទាល់ចំពោះបាទអាយអាដាមផ្ទាល់ជុំវិញករណីអង្គការអតីតអង្គការស្រីសេនាបានធ្វើឲ្យក្រៅពេញប្រទេសកម្ពុជាបាទខ្ញុំនិយាយអង្គការទេព្រោះលុបបាត់ហើយបាទបាទបាទអតីតបាទលោកថាតនដិតស្រីសេនាដែលបានមិនតនដិតទេក៏មិនត្រូវទៀតបាទគេហៅជនល្មើសភាសាច្បាប់ឬក៏យ៉ាងម៉េចបាទក្នុងដំណាក់កាលស៊ើបអង្កេតគេហៅជនសង្ស័យចោទប្រកាន់ហើយគេហៅថាជនត្រូវចោទកាត់ទោសដល់អ្នកការជំនះគេហៅជន់ជាប់ចោលកាត់ទោសហើយគេហៅវិរុទ្ធជនពេលមានសារក្រមសារពោគេហៅតាតនដិតប៉ុន្តែសម្រាប់យើងអ្នកស្លាប់មនុស្សគេហៅថាឃាតករបើប្រព្រឹត្តបទឧក្រិដ្ឋគេហៅថាឧក្រិដ្ឋជនហើយយើងហៅសាមញ្ញគេហៅថាជន់ល្មើសបាទឥឡូវខ្ញុំសូមប្រើពាក្យថាជន់សង្ស័យបាទអេជន់ល្មើសទៅបាទឬក៏ជន់ល្មើសបាទជន់ល្មើសបាទព្រោះភាសាបច្ចេកទេសនៃអ្នកច្បាប់ព្រោះតែសង្ស័យដល់ណាទៀតបាទប្រជាពលរដ្ឋទូទៅព្រោះជាសង្គមស៊ីវិលកំពុងតែតាមដានជោគជ័យទៅដាក់អំពីចំណាត់ការរបស់ប្រព័ន្ធតឡាការបាទរឿងអ្វីគេតឡាការតែងតែឈមមុខជំនួសប្រព័ន្ធយុតិធម៌គឺខាងក្រសួងយុតិធម៌ប៉ុន្តែអ្វីដែលជំរុញឲ្យអាដាមមានគណិតឬក៏ដូចជាយន្តការយ៉ាងណាដើម្បីទប់ស្កាត់រាល់សកម្មភាពទាំង lain ណាដែលធ្វើឲ្យប៉ះពាល់សង្គមរហូតដល់នយោបាយរដ្ឋមន្ត្រីបាទស្រែកម្ដងម្ដងអញ្ចឹងបាទទីត្រឡប់មកវិញមួយទៀតជុំវិញការប្រើប្រាស់កម្លាំងរបស់បាទអុកគេហៅថារបស់អង្គការមួយចំនួនដែលកំពុងតែមានវត្តមាននៅកម្ពុជាខ្ញុំក៏មិនបានដឹងស៊ីជម្រៅអំពីច្បាប់នៃការប្រើប្រាស់អាវុធនេះដែរអាវុធជាតិផ្ទុះនេះដែរក៏ប៉ុន្តែដើម្បីជៀសវាងធ្វើយ៉ាងណាទប់ស្កាត់នៅក្នុងបាទបញ្ហាសង្គមកាត់ឡាក់ដល់អសន្តិសុខឬអំពើហិង្សាដោយការបាញ់អាវុធឬក៏ដូចនេះតើអាដាមមានយន្តការពង្រៀនគេហៅថា amendment law of justice សម្រាប់ច្បាប់នៅថ្ងៃខាងមុខនោះថាតើគួរឲ្យអុកញ៉ាអុកញ៉ានៅស្រុកខ្មែរទាំងអស់ហ្នឹងគាត់បន្តប្រើប្រាស់កម្លាំងអាវុធទៀតឬក៏បាទត្រូវមានច្បាប់មួយដើម្បីទប់ស្កាត់ឬក៏មានពិន័យណាមួយបាទអញ្ចឹងសូមអរគុណច្រើនអាយដាមបាទបាទអរគុណទី1រឿងអីក៏ដោយគឺផ្ដើមចេញពីជំនឿទុកចិត្តរឿងនេះហាក់បីដូចជាចាប់ដើមដំបូងមានការមិនជឿទុកចិត្តថាតឡាការនឹងហាក់បីចង់សម្រាលឲ្យអ្នកនឹងដោយសារយើងអត់បានដឹងអំពីជំរឿននៃសំណុំរឿងបើសម្រាលមិនចាំបាច់ចោទពីសំណុំរឿងគេអីឃើញទេត្រូវទេបាទអញ្ចឹង
Bờ sân chỉ miên chỉ nưa tốc chất nhưng ta ồ ta là cá còn cháu pi lòng rướng là bây ai miên tố là hốt đó sam sắp năm hãy bây giờ đăng nguyên ta ồ màu bị cho bạp dưỡng vì chẳng chạy màu chẳng còn bởi ngay khối cho bạp dưỡng chạy là khi ta cam tới miên tố đã còn như kia đó bị đọc tên một phê chẳng năm hãy bởi còn bay đi được ồ ai đó sai sắp năm kia dù lấy nhìn chẳng bà đam chênh pi chụp nưa tốc chất chẳng ai ban sầm đạch hà vô thập bật đấy luộc ba nằm pi ủng níu đời tín đi ở tốc cây phương cách càng gì hỏi xong mà chết tốt chất lưu bật bọn dư thịt hỏa phần tế mình mên dần đạch đặng chân hỏi lúc ọt miên đi dân là ca tam đán đi lúc của cô biết là khách mọc nhông ở tam đán ta thương nâng thầm thở ọt cái đấy hỏi vì bắt đám chân bi dưỡng lưu tốt chất sẵn chân bi lưu môi tới lưu môi nó phê miên ca chết tốt chất dương tới ca phê vì mà hỏi dương của mình đáy là dây tha bật bọn mà dương thì lo ọt chọc tì trong phòng thư xoan sát xa phò miên này tin đi ta dương thư cài tầm rung thì sao vì miên ba nhà ha cái đấy là hỗ trợ dân giúp tình ca đọc sai phía mình pro đây thà bởi mình pro đây cái lại nát dân chốt tới cái lại nhưng là bây tu phần đất tiền dân thử một số đọc sẽ mình dân chân ta trên cái mũi cứ chìm nửa tục chất hai bởi miên chìm nửa tục chất hai cứ vậy vậy thì tự chi bọc quan hai mà tivi rừng prai gặp lương đấy cho bạc dân miên ta ốc nhà miên sập prai gặp lương đó khi ốc nhà nó prai gặp lương không cho bạc mình quạt banh gặp lương không cho bạc ấy nè cứ quạt cằn gặp lương không cho bạc mong cái đấy hay chẳng à chấp bắp đẻ tôn ở vật chất tốt miên thì này nhưng thật cũng rưng ca là chấp bắp nặng hay bữa trăm bách ở cai cai cũng rung giang bách tại sao chúng mới qua khác chứ vẫn đất vẫn tái mau nít cứ tha chấp bắp cũng khúc còn này thở ca tới cũng rưng ca ăn là chấp bắp thì hay ban rưng mỏm nhưng mưa ngày muốn khủ vậy khủ ấy khủ khủ thế à, phải khủng cám thôi nhé là bành rồi bành ấy khủ phải khủng cám nhưng không lương đấy không tha ông nha thế nhé còn tại nè tại căn nó hoạt động này luôn này căn nó miên tốt đi cho bác trai nó miên tốt à cái này dân như tới phần rừng ca nó bọt rất tăng năng tích tới cứ mà nè mẹ vô đăng lại đi khủng hay khủng gáo đi chạp à bà còn thua nó nâng cả đây pra không lương không cho bác ấy ấy được gì còn mà hai nhất thằng nó được lọc lọc bầm buồn cho bác dân trái ngọt miên chung gì vào lúc căn gặp đường đi ông nhà còn chung gì vào này bà lượng lên ông nhá có miên mục này tam chú bắp cái tay vô chú bắp cương một cương tu nắng vô tao mưa nó khơi nhỉ tao bị nám miên sật cằn và đôi đại can passport diploma tịch chứ nghe tao đại nám miên sật cằn passport diploma tịch và miên sầm đôi tiếc sầm chơi bạn sầm chỉ miếng số ai đam mà bạn hiểu đoàn trai cái sầm chỉ thoát nhưng ai đam đừng ở để miên vật miên tin đi nhưng ba chú mua ngay là ra thì nè sao được miên một pi sao được miên cam bị kiệt mấy bị chạm khay ai đam à lư pi na chui lừa kinh mới còn mới còn áo hơn Adam, bẹt quan những chuyện đây rồi bảo chôn đại đạo xây sinh nan ấy miền cạn lịch tranh được cạn này quan chẳng làm mùi tiếc cứ ba nhà ha chi bé đặt lên nẹt tổ chi bé lên đặt lên nẹt tổ nó cứ Adam à kẹ dụ rong con điếc kia lục ban lên làm môn ní môn cạn này chuyện đây bảo xây sinh nan ấy mùi sa bà đa phần mang mùi sa bà đa có phần tai hai tai miền nơi chôn chỉ là cá mùi chuẩn luôn quạt ban cả lai giật than là cá quạt tha đó là cá nó mình cá nơi chuyện thay mùi tiếc tinh chi bé sẹp đặt đầm bay và thu vật thoi cả đòn xây xin à ai đóng trong ban ca bình chẹt được lực làm vì tất cả phía trên ba phía đầm tích cho ta và sân ba từ hai là tuột tới à kẹ dụ vật than quân từ phía kia lục tinh chi bé đầm bay và thu vật thoi từ lời mẹ tôi để ăn hoạt dạ bê dũ ta cái xuống như thoi đường tôi đến mới tết ha lơ đặt chi bé nó bán lời mẹ tôi một phen na khá đôi chiếc mây từ nới rứa coi trốn đài ăn hoạt cho bắp rồi dạ bê dũ rứa coi pi phía bay này tôi để bàn trên xa cam chỉ tháp bồi nào à lời nhưng sao để khơi để cho tam chú bắp dương đại chi bé bàn thì để sao chú bắp ăn chay vì mình men như ca sầm rái cho nó bó mình tray pon này kia được kẹt như thoan phun này kia thì cái này chắc bữa nẹt đang tray miên để ca và qua phải công luôn bài chỉ nẹt đi tới bàn đang lên cứ chỉ ca đang lên không chú bắp tụi bây cầm hai pon miên chi bé miên đây cái đó nhưng sau thì thấy chú bắp dương mình ăn được nhát thôi miên ca làm pon chi bé tí bờ sân chi từ tiệp chồng đi cứ từ kết bị cha này bàn công chuyện rối hơi thời thưa vì sao tăng nặng cám chú bắp Adam ai thì chạy bản tên được phê để phê vì sao thật cảm tới tốt. Ở đây phê thì bây giờ toàn sẽ mẹ chết bổng. Học con này là bà. Bà chếp thấp xuống group Adam bạn dù đồng thấy nên Adam rồi khai thức cá của đối chí Adam Phí Nhá nên ông bị thi đang ngút. Chúng bạn xung quanh sẽ lấy nè dù bộ đồng minh bỏ ông có phía bộ đồng minh Fresh You. Adam xong xong ta bà chạy lấy bản tên tích hạt tớ vì sao thật nạc cam cọng bụng toàn đại Adam và hai thà nên chênh chỉ là tập hóa nơi trong chân nam bì bọn và phê bốn ít Adam ai bà chạy tích bán đây hạt tớ
បទឃាតកម្មហ្នឹងបច្ចុប្បន្នយើងចន្លោះពី10ទៅ15ឆ្នាំថាតើវិសោធនកម្មដែលនឹងចេញជាលទ្ធផលនេះតើនឹងកម្រិតការដាក់ពន្ធនាគារនេះពីប្រមាណទៅប្រមាណដែរអរំបាទសូមអរគុណបាទខាងព្រះយូធម្មតាសួរមុនគេថ្ងៃនេះនិយាយសួរយើងតិចប៉ុន្តែឥឡូវចេះខ្ញុំមិនទាន់អាចផ្ដល់នៅតួលេខបានទេថាត្រូវដាក់ទោសអ្នកដែលសម្លាប់មនុស្សមានទោសប្រមាណប៉ុន្តែច្បាស់ណាស់ទោសនេះគឺមិនអាចក្រោមទោសដែលមានបច្ចុប្បន្នទេបាទហើយក៏ប្រហែលជាមិនធំអតិបរមាធំ15ឆ្នាំច្បាស់ 100% បាទព្រោះជាការសម្លាប់អានេះម្នាក់ជីវិតមួយត្រូវបានដកហូតជាទោសដែលធ្ងន់ជាងគេបំផុតក្នុងចំណោមបទល្មើសដែលយើងគិតថាតាមបែបប្រពៃណីណាគេចែកគេហៅថា value social តម្លៃដែលត្រូវការពីជីវិតបន្ទាប់មកបុរណភាពរាងកាយសេរីភាពខាងផ្លូវភេទចុះមកបានទ្រព្យសម្បត្តិឃើញទេអញ្ចឹងជីវិតនេះវានៅលើគេមកបាទអញ្ចឹងហើយសួរថាតើដាក់ទោសប្រមាណទី1គឺច្បាស់ជាងគេថាមិនក្រោមបច្ចុប្បន្នហ្នឹងទេទី2អតិបរមាក៏មិនក្រោម15ឆ្នាំដែរប៉ុន្តែការសម្រេចយ៉ាងណាយើងនឹងខ្លឹងហើយយើងពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយនៅបារាំងគឺគាត់ដាក់30ឆ្នាំមែនប៉ុន្តែគាត់ដាក់ថាអតិបរមាមិនឲ្យលើសពី30ឆ្នាំប៉ុន្តែគាត់អត់មានអបបរមាទេនេះច្បាប់បារាំងគេលុបអបបរមាចេញហើយដោយសារជំនឿទុកចិត្តគឺគេលុបអបបរមាគេដាក់អតិបរមាមានន័យចៅក្រមចង់ដាក់មួយថ្ងៃក៏បានដែរឃើញទេបាទប៉ុន្តែនៅយើងត្រូវមានអតិបរមានិងអបបអតិបរមានិងអបបរមាអញ្ចឹងគ្រាន់តែច្បាស់ថាទី1ទោសដែលយើងនឹងធ្វើវិសោធនកម្មនេះគឺមិនក្រោមទោសដែលមានបច្ចុប្បន្នទី2អតិបរមាក៏មិនក្រោម15ឆ្នាំដែរណែហើយបូកនឹងរឿងរៀបចំនៅស្ថានតមុនទោសមួយចំនួនទៀតដើម្បីឲ្យសមស្របទៅនឹងសភាពការជាក់ស្ដែងរបស់កម្ពុជាយើងសង្គមរបស់យើងសុំអូខាងនេះអត់មានទេខាងនេះមានតែខាងនេះសិនខាងនេះសិនបាទខាងនេះបាទសុំជួយខាងនេះតលាក់ចុះវិញមកហ្នឹងហើយបាទដែលថាចំណេះដឹងខាងផ្នែកច្បាប់ខ្ញុំមានការនៅខ្សោយចិត្តខ្ញុំសុំជម្រាបសួរឯកឧត្តមថាអត់ទៅលើឧត្តមតែបង្កើតឡើងការសុំទោសគេហោណាចាការសុំទោសទី1ហើយការសុំទោសហ្នឹងលេងឡំគឺថាគាត់ជាអ្នកមានសម្ភារគាត់អាចធ្វើជាអំណោយទៅដល់ម្ចាស់ដែលជាជនរងគ្រោះថាក្រុមគ្រួសារជនរងគ្រោះឬមួយក៏ទៅអំណោយជូនដល់ស្ថាប័នរដ្ឋក្នុងបរិមាណណាមួយតែយើងមានការលើកឡើងទោសឲ្យគាត់នៅក្រៅខុកឬគាត់នៅប្រទេសគាត់ចេញពីប្រទេសបានដែរឬអត់ចាអរគុណចា៎អរគុណច្រើនទី1ច្បាប់រដ្ឋធម្មនុញ្ញគឺពលរដ្ឋខ្មែរមិនអាចត្រូវនីតិទេទៅក្រៅប្រទេសទេច្បាប់ហាមទី2ក្នុងរឿងព្រំបន្ទាន់គេចែកបណ្ដឹងជា2គឺមួយគេហៅថាបណ្ដឹងអាជ្ញាឬហៅថាបណ្ដឹងព្រំបន្ទាន់ទី2គឺបណ្ដឹងរដ្ឋប្រវេណីបណ្ដឹងរដ្ឋប្រវេណីវានៅលើសិទ្ធិរបស់ជនរងគ្រោះហើយបណ្ដឹងនេះមានគោលដៅចម្បងទី1ទាមទារឲ្យមានការផ្ដំទោសទី2គឺទាមទារសំណងការខូចខាតអញ្ចឹងការសុំទោសក្តីការប៉ះប៉ូវការខូចខាតក្តីប្រសិនបើមានវាពាក់ព័ន្ធតែជនរងគ្រោះទេប៉ុន្តែមិនពាក់ព័ន្ធជាមួយនឹងបណ្ដឹងអាជ្ញាឡើយឃើញទេបណ្ដឹងអាជ្ញាដែលចោទប្រកាន់នេះគឺមានតែព្រះរាជអាជ្ញាជាអ្នកចោទប្រកាន់ហើយគ្មានអំណាចណាមួយទៅបន្លុតវាបានទេអញ្ចឹងត្រូវដំណើរការរហូតទៅដល់សាលក្រមចូលជាស្ថាបត្យអញ្ចឹងមិនអាចថាគាត់មកសុំទោសគាត់បងលុយឲ្យជន់រងគ្រោះដូចខ្ញុំលើកឡើងមិញសុំបីរឿងចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍បុកគេស្លាប់ដោយអចេតនាផងដោយអចេតនាផងសងសំណងការខូចខាតហើយក៏មិនអាចរួចពីការប្រន់ទោសដែរនេះគឺជាភាពមើងម៉ាត់ដែលសង្គមតែលោកបានដាក់ចេញជាគោលការណ៍ដើម្បីពង្រឹងកិច្ចការងារនេះចាប់តាំងពីដើមនីតិកាលឃើញទេប៉ុន្តែជាទស្សនវិជ្ជាច្បាប់រឿងបែបនេះគឺមិនអាចទៅរួចទេក្នុងច្បាប់មានតែពីររឿងទេទី1បរិហាគេអាចសុំទោសទៅគេទៅដកពាក្យបណ្ដឹងទៅរលត់ទៅណាហើយរឿងមួយទៀតដូចជាឯកគុណភាពបាទសម័យខ្លួនហើយនេះគឺបាត់ផាត់មានឯកគុណនេះបាត់ផាត់បើប្រពន្ធអត់ដាក់ពាក្យបណ្ដឹងអាហ្នឹងគឺអត់អីទេប៉ុន្តែប្រពន្ធដាក់ពាក្យបណ្ដឹងគឺទៅហើយអត់មានអីទៅទប់ជាប់ទេបាទឯករណីនេះគឺថារឹតតែទៅលៃបានហើយ
បាទបាទវិធីដោះស្រាយមានតែមួយគត់គឺនៅក្នុងគុកហ្នឹងឯងហើយរកវិធីធ្វើអារម្មណ៍ស្ងប់រៀនធម៌រៀនអីអ្នកនៅក្នុងប៉ុននេះគេអ្នកជាប់យូរគាត់រៀនធម៌រៀនអីហ្នឹងបាទហើយច្បាប់ត្រូវតែមើងបាទកន្លែងនេះបាទសឹងថាបាយតាមអ្វីដែលខ្ញុំលើកឡើងពីខាងដើមសម្មូនេះសឹងថាมันមានណាបាទព្រោះវាគ្មានលទ្ធភាពចេញដើមច្រកនេះកើតទេបាទសូមជឿចឹងនេះបាទអរិយខ្ញុំបាទខ្ញុំបាទឈ្មោះមាសដុល្លារមកពីកម្មវិធី60បើនៃសារព័ត៌មានកោះបណ្ឌិភាពអាចថាខ្ញុំជាសំណួរកូនបើហើយមើលទៅចង់ក្រោយគេហើយខ្ញុំចង់បានអាចឥឡូវរដ្ឋមន្ត្រីបញ្ជាក់បន្តិចថាតើដោយសារតើសំណុំរឿងគិតកម្មមួយនេះគឺក៏ក្រៅមែនទែនមិនថាតែនៅក្នុងស្រុកខ្មែរសូម្បីតែប្រទេសជិតខាងក៏មានការជាប់ផ្សាយដែរហើយសំណួរហ្នឹងថាតើយើងនឹងធ្វើការជំនុំជម្រះអាចថានៅពេលណាឬក៏ចំណាយពេលប្រហែលខែដែរអីឡូវដោយសារតើឲ្យដឹងថាតើជនល្មើសស្រីស៊ីណានឹងអាចជាប់ទោសឲ្យសមបន្ទុះរបស់គាត់បាទសូមគោរពបាទរយៈពេលខ្ញុំមិនមាននៅក្នុងខ្លួនទេព្រោះវាស្អីស្អីវាចំណុកទៅនឹងភាពស្មុគស្មាញនៃសំណុំរឿងហើយនឹងកៅថាបច្ចេកទេសក្នុងការស្រាវជ្រាវសឹងគេរកផុសតាំងគ្រប់ជុំជ្រួយប៉ុន្តែតាមច្បាប់ដូចជាបទល្មើសជាបទឧក្រិដ្ឋនេះឃុំខ្លួនបានទៅដល់6ខែវា2ដងវាឡើងដល់8តាមច្បាប់គឺឃុំខ្លួនបានច្រើនបំផុត18ខែអញ្ចឹង18ខែគឺមានន័យថាជារយៈពេលដែលត្រូវធ្វើការស៊ើបសួរឲ្យចប់សពគ្រប់ក្នុងរយៈពេល18ខែបាទអានេះវាយើងនិយាយផ្លូវច្បាប់ទេប៉ុន្តែក្រុមត្រូវការពេលប្រមាណខ្ញុំមិនដឹងទេប៉ុន្តែសំណុំរឿងនេះខ្ញុំមើលទៅដូចជាមិនមានអីស្មុគស្មាញរកផុសតាងច្រើនបាទដូចជាមិនមានទេបាទនឹងសល់តែតិចតួចការស៊ើបអង្កេតលើប្រវត្តិរបស់បុគ្គលអីថែមថយតិចតួចការតាំងខ្លួនអីតិចតួចជាដើមហ្នឹងរត់ពេលនេះពោះតាំងពីច្រើនមាននៅតែម្ដុំនោះបាទរឿងខ្លះវាត្រូវស្រាវជ្រាវមានបណ្ដាញមានអីច្រើនបាទប៉ុន្តែរឿងនេះដូចជាសមត្ថកិច្ចរបស់យើងគាត់ដូចជាប្រមូលបានច្រើនប៉ុន្តែតាមច្បាប់ខ្ញុំលើកវិញតាមច្បាប់ទេបាទជាអតិបរមាដូចជា18ខែអញ្ចឹង6 បាទអស់ហើយកូនបើមែនបាទអស់ហើយខ្ញុំសូមជាឱកាសនេះសម្ដែងនូវការអរគុណចំពោះវត្តមានរបស់អ្នកសារព័ត៌មានបងប្អូនអ្នកសារព័ត៌មានរបស់ដែលបានអញ្ជើញមកយកព័ត៌មាននៅថ្ងៃនេះជាសំណុំរឿងមួយដែលទទួលបានការចាប់អារម្មណ៍ច្រើនពីសំណាក់មហាជនយើងហើយជាថ្មីម្ដងទៀតសូមសម្ដែងនូវការអរគុណចំពោះបងប្អូនជនរួមជាតិក៏ដូចជាអ្នកសារព័ត៌មានទាំងអស់ដែលបានយកចិត្តទុកដាក់នៅក្នុងរឿងនេះបញ្ចេញជាយោបល់ការវែកញែកជាពិសេសបង្ហាញនូវមនោចេតនាមួយឈឺឆ្អែលជួយរកយុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមប្រជាជនរងគ្រោះខ្ញុំពិតជាមានការសប្បាយចិត្តនៅពេលដែលគ្រប់គ្នាផ្ដោតអារម្មណ៍ទៅលើការអនុវត្តច្បាប់មួយនេះព្រោះការផ្ដោតអារម្មណ៍នេះគឺធ្វើឲ្យគ្រប់គ្នាបានកាន់តែច្បាស់មិនមែនយើងទាំងអស់គ្នានៅទីនេះទេប៉ុន្តែសូម្បីតែតួអង្គដែលមានការពាក់ព័ន្ធនិងខិតខំប្រឹងប្រែងធ្វើយ៉ាងម៉េចឲ្យកិច្ចដំណើរការនីតិវិធីនិងការអនុវត្តច្បាប់នេះប្រព្រឹត្តទៅដោយមានភាពម៉ឺងម៉ាត់ត្រឹមត្រូវតាមច្បាប់មួយខាងម៉ឺងម៉ាត់មួយខាងត្រឹមត្រូវតាមច្បាប់ប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំបញ្ជាក់ជូនថាក្រមបទបញ្ជារបស់សម្ដេចក្រមការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំប្រទេសនឹងការបដិញ្ញាចិត្តក្នុងនាមក្រសួងធនគឺថានឹងខិតខំបន្តតាមដានយកចិត្តទុកដាក់នៅក្នុងរឿងនេះដើម្បីធានាថាជនល្មើសមិនអាចរួចផុតពីសំណាញ់ច្បាប់គ្មានការបន្ធូរបន្ថយអត់អោនណាមួយក្នុងទម្រង់ណាមួយបានជាដាច់ខាតនៅក្នុងករណីនេះហើយខ្ញុំផ្ទាល់ខ្លួននឹងប្រើប្រាស់នៅសិទ្ធិអំណាចទាំងឡាយដែលច្បាប់ប្រគល់ឲ្យនៅក្នុងករណីនេះឧទោសទៅជាករណីត្រូវប្តឹងលោកតោត្រូវប្តឹងអីគឺថាខ្ញុំប្រើប្រាស់ហើយនឹងបន្តតាមដានរឿងនេះហើយជាពិសេសគឺថាធ្វើម៉េចធានាថាគោលការណ៍សមត្ថន្តោនឹងត្រូវបានធានាមានអ្នកជំនុំមើលត្រូវទទួលទោសឲ្យសមទៅនឹងអំពើដែលខ្លួនបានប្រព្រឹត្តអញ្ចឹងក្នុងនេះសូមបញ្ជាក់ម្ដងហើយម្ដងទៀតសំណុំរឿងមាន2រឿង1អាចមានទោសដល់15ឆ្នាំរឿង1ទៀតក៏អាចមានទោសដល់15ឆ្នាំដែរអញ្ចឹងសារក្រមនឹងមាន2សាធិការប្រសិនបើប្តឹងដល់លើក៏អាចមាន2ដែរហើយគោលការណ៍ស្រូបទុះយើងនឹងខិតខំប្រឹងប្រែងដើម្បីធានាថាមិនត្រូវអនុវត្តនៅក្នុងករណីនេះទេហើយខ្ញុំនឹងតាមដានដល់ចាត់ទុកកិច្ចការនេះគឺជាអត្ថិភាពបាទហើយភាសាមួយដែលថាអ្នកនេះនឹងមិនត្រូវបានផ្ដន់ទោស
អ្នកនេះនឹងត្រូវបានដោះលែងអ្នកនេះជាប់ត្រឹមតែមួយឆ្នាំពីរឆ្នាំឬបីឆ្នាំជាដើមដែរគឺខ្ញុំសូមយកការធានានិងការទទួលត្រូវមួយចំពោះរឿងនេះចំពោះបងប្អូននៅទីនេះក៏ដូចជាបងប្អូនជនជាតិព្រោះខ្ញុំមានការទទួលត្រូវតាមអ្វីដែលជាបទបញ្ជារបស់សម្តេចមហាបវរធិបតីដើម្បីធ្វើកិច្ចការងារនេះអញ្ចឹងបើសិនជាធ្វើករណីនេះមិនបានប្រសិទ្ធភាពមិនទទួលបានជោគជ័យខ្ញុំត្រូវមានការទទួលខុសត្រូវមួយចំពោះសម្តេចតោះអញ្ចឹងហើយខ្ញុំសូមអរគុណជាថ្មីម្ដងទៀតហើយសូមជូនពរដល់បងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានជួយមកទីនេះក៏ដូចជាបងប្អូនជនជាតិដែលបានតាមដានសន្តិសុខព័ត៌មាននេះសូមជួបផ្ទះទាំងពុទ្ធពរដល់មួយប្រការគឺយុវនៈសកលភ្លាក់ថ្មីគេឲ្យសូមប្រកាសបិទសន្តិសុខព័ត៌មានសូមអរគុណ